នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីល្បីបុរសលោកការ៉ែមកៃរូបនេះមានមុខស្រដៀងនឹងកុំកុំបេះដាកប្រទេសឥណ្ឌូនេស៊ីកាលពីពេលថ្មីៗនេះបានផ្ទុះការភ្ញាក់ផ្អើលមួយដែលមានបុរសអ្នកលក់ការ៉ែមកៃតាមចិញ្ចើមផ្លូវនៅឯប្រទេសឥណ្ឌូនេស៊ីម្នាក់មានមុខមាត់ស្រដៀងទៅនឹងកំពូលតារាគុងហ្វូជើងចាស់ប្រចាំប្រទេសចិនលោកវិញជុនរហ័សនាមកុំកុំយ៉ាងបេះដាក់តែម្ដងជាការប៉ុណ្ណាយោងតាមរូបថតប៉ុន្មានសិលឹកខាងក្រោមនេះបានឲ្យឃើញថាបុរសអ្នកលក់ការ៉ែមកៃរូបនេះក៏ជាហ្វេនផ្កាប់មុខមួយរូបរបស់លោកកុំកុំផងដែរដោយភាគច្រើនលោកតែងតែនិយមចូលចិត្តលេងស្ទាយតុបតែងខ្លួនតាមកំពូលតារាគុងហ្វូកុំកុំហើយសូម្បីតែម៉ូតសក់ក៏លោកបានកាត់តាមលោកកុំកុំផងដែរគួររំលឹកផងដែរថានេះមិនមែនជាលើកទី1នោះទេដែលកំពូលតារាគុងហ្វូហូលីវូដលោកកុំកុំមានប្រិមិត្តគ្រប់ត្រួតដែលមានមុខមាត់ស្រដៀងនឹងលោកដោយសារតែលោកគឺជាតារាល្បីទទួលបានការស្រឡាញ់គ្រប់ត្រួតពីមនុស្សជុំវិញពិភពលោកដោយហេតុនេះមិនចម្លែកនោះទេដែលអ្នកគាំទ្រពេញចិត្តនឹងលេងស្ទាយតុបតែងខ្លួនតាមលោកផងដែរចាបុរសរូបនេះគឺពិតជាមានមុខមាត់ស្រដៀងទៅនឹងលោកកុំកុំខ្លាំងមែនទែនដែលលោកគឺជាជនជាតិឥណ្ឌូនេស៊ីយើងឃើញថាគាត់បានលេងស្ទាយខ្លួនក៏ដូចជាស្ទាយថតរូបឲ្យដូចទៅនឹងលោកកុំកុំយើងឃើញថាគឺពិតជាស្រដៀងខ្លាំងតែម្ដងចាតើប្រិមិត្តយល់យ៉ាងណាដែរតើស្រដៀងណាឬទេសូមចុចបញ្ចេញមតិម្នាក់មួយចាហើយតើតើតំពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា